មមិត្តភ័ក្ដិកំសាន្តទស្សនាក្រុងកែបកំពតបូកគោសួគៀថតរូបរួមគ្នាសែនសំបាយក្រៃដល់កុំបងសោមជួបឆោមវលាក់សំដីរាក់ទាំងអត់មានឆ្មើងឆ្មៃដល់លោកសមុទ្រអ្នកជាសង្សីសូមជួបនីស័យទឹកដីFacebook ផងអូនឆ្លើយប្រាប់ផងអត់ប្រកាយឡើយចំណាយឈ្មោះបងចាំណាត្រានត្រៃគឺបងនេះហើយកូនពៅកំសត់នៅចាំមិនភ្លេចពីពេជ្រពុំថ្ងៃដែលបងលាអូនថាណាត់ទួបងពីកាក៏ស្នេហ៍ស្ម័គ្រពិតបើសិនអូនក្បត់សាំងមត់លែងប្រៃក្រុងកែបកំពតបូកគោសួគៀថតរូបរួមគ្នាសែនសំបាយក្រៃដល់កំពង់សោមជួបឆោមវលាក់សំដីរាក់ទាំងអត់មានឆ្មើងឆ្មៃរលកសមុទ្រអ្នកជាសង្សីសូមភ្ជាប់នីស័យទឹកដីនិងហើយសួរលេខទូរស័ព្ទប្រាប់ Facebook ផងអូនឆ្លើយប្រាប់បងចំណែកឈ្មោះបងចាំណត្រ
ไปปุ่มเงียไงได้ลบองลีอนทานัดตัวบองปิกาก็สนายสมั่งปันบาสันโอนกบดสังมดแหลงไพรThank you.